មុខរបរឬក៏អាជីវកម្មលក្ខណៈគ្រួសារអ្វីដែលមានតម្លៃបំផុតមិនមែនជាការផ្ទេរនៅទ្រព្យសម្បត្តិដែលឪពុកម្ដាយមានទេគឺជាការផ្ទេរនៅចំណេះដឹងបទពិសោធន៍ហើយនឹងការបន្ស៊ាំកូនជាមួយនឹងអាជីវកម្មដែលគាត់កំពុងមានសប្តាហ៍ថ្ងៃហ្នឹងទៅកាន់ជំនាន់ក្រោយរបស់គាត់ខ្ញុំលើកយកពីខ្លួនឯងខ្ញុំផ្ទាល់កាលហ្នឹងខ្ញុំរៀនថ្នាក់ទី7ទេអាយុ12 13ឆ្នាំហ្នឹងរៀនពីរវេនរៀនផឹកហើយនឹងពេលថ្ងៃល្ងាចចឹងទៅតែពេលថ្ងៃអត់ដែរបានទៅទេគឺទៅជួយទិញក្តាមទិញអីម៉ាក់របស់ខ្ញុំដោយសារក្នុងកំឡុងពេលហ្នឹងមែនតើទៅគាត់កំពុងពេញដៃពេញជើងជាប់រវល់អីអញ្ចឹងបើសិនជាគាត់អត់បានផ្ដល់ឱកាសឲ្យខ្ញុំចូលរួមពាក់ព័ន្ធជាមួយនឹងការហូស៊ីរបស់គាត់ឲ្យខ្ញុំផ្ដោតទៅរឿងរៀនតែម្យ៉ាងខ្ញុំអត់អាចទទួលបានចំណេះដឹងតាក់ទងជាមួយនឹងការហូស៊ីមកដល់រាល់ថ្ងៃនេះទេក្នុងកំឡុងពេលហ្នឹងគឺគាត់បរៀនយើងដោយយើងមិនដឹងខ្លួនព្រោះយើងនៅក្មេងប៉ុណ្ណឹងយើងមិនដឹងថាស្អីជាអាជីវកម្មស្អីជាការហូស៊ីទេប៉ុន្តែពេលដែលយើងកំពុងធ្វើវាមានខុសមានត្រូវអញ្ចឹងគាត់ប្រាប់តើយើងត្រូវនិយាយស្ដីមកទៅយើងនិយាយមិនយើងគ្រប់គ្រងអ្នកដែលគាត់ធ្វើការជាមួយយើងតើយើងធ្វើមិនហើយយើងគ្រប់គ្រងលុយកាក់តាក់ទងជាមួយនឹងការហូស៊ីតើយើងគួរធ្វើមិនខ្ញុំចាំកាលហ្នឹងមួយពេលដែលខ្ញុំទៅទិញក្តាមនៅតំបន់មួយផ្សេងទៀតពីគាត់ហ្នឹងគាត់ដកលុយទិញកាហ្វេដោះគោមួយកែវ 1500មកវិញគាត់សួរថាបាត់លុយ 1500ទៅណាយើងមានអារម្មណ៍ថាគាត់ដកលុយទិញកាហ្វេញ៉ាំហ្នឹងចាំបាច់ចូលជីដែរគាត់ថាវាជាការចំណាយអញ្ចឹងត្រូវតែចូលតាក់ទងជាមួយនឹងការចំណាយទាំងអស់ក្នុងអាជីវកម្មរបស់យើងត្រូវតែធ្វើការចូលបញ្ជីហើយពេលហ្នឹងរៀងអន់ចិត្តដែរនឹកឃើញថាខំប្រឹងជួយហើយហេតុអីគាត់ច្បាស់លាស់ម៉េះតើតែពេលយើងចេញមករកស៊ីខ្លួនឯងមិនយើងដឹងថាវាគឺជាការចំណាយអ្វីដែលយើងដកមិនថាទិញរបស់ញ៉ាំឬក៏ចំណាយក្នុងអាជីវកម្មឬក៏មុខរបររបស់យើងអាហ្នឹងគឺជាការចំណាយហើយបើសិនជាយើងអត់កត់បញ្ចូលទេវាធ្វើឲ្យយើងភ័ន្តច្រឡំពេលដែលយើងចំណេញយើងភ្លេចដកចំណាយដែលយើងកំពុងចំណាយតិចហ្នឹងអាហ្នឹងឯងដែលធ្វើឲ្យយើងបើកអាជីវកម្មក៏វាអត់ជោគជ័យដែរអញ្ចឹងត្រង់ចំណុចនេះខ្ញុំហ៊ាននិយាយថាខ្ញុំហ៊ានពីគាត់បានច្រើនមែនទែនទោះបីជាឥឡូវនេះអាជីវកម្មរបស់ខ្ញុំអត់តជំនាន់មួយគាត់ទេប៉ុន្តែគាត់បានផ្ដល់នៅចំណេះដឹងគាត់បានឲ្យខ្ញុំយល់ពីបរិបទនៃការហូស៊ីធ្វើម៉េចហូស៊ីដឹងចំណេញដឹងខាតហើយអ្វីដែលខ្ញុំចង់ចាំជាងគេគាត់បានប្រាប់ថាចេញហូស៊ីអីក៏ដោយយើងត្រូវតែមានគុណធម៌មួយហ្នឹងគឺរឿងសំខាន់ណាចឹងបានខ្ញុំអនុវត្តគ្រប់អាជីវកម្មរបស់ខ្ញុំហ្មងបើសិនជាហៅអីមួយធ្វើឲ្យប៉ះពាល់ទៅដល់អ្នកដទៃយើងកុំហៅគាត់ថាលុយលើលោកនេះវាមានច្រើនណាស់ដែលយើងអាចទៅយកបានដោយប្រើសមត្ថភាពរបស់យើងចឹងត្រឡប់មកវិញខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាផ្ដោតទៅលើកូនរបស់យើងដែលគាត់នៅជាមួយយើងរាល់ថ្ងៃដែលយើងកំពុងមានមុខរបរហ្នឹងព្យាយាមបរៀនគាត់កុំគិតថាចាំតគាត់ធំពីព្រោះយើងម្នាក់យើងអត់អាចកំណត់ខ្លួនឯងបានថាពេលណាយើងនៅដល់អាយុ70 80ឯមែនអត់អញ្ចឹងពេលណាមួយយើងបាត់ខ្លួនក៏យើងមិនដឹងដែរត្រង់ចំណុចនេះហើយគេឲ្យយើងព្យាយាមបន្ស៊ាំកូនរបស់យើងនៅក្នុងអាជីវកម្មឲ្យគាត់រៀនសូត្រដូចថាគាត់នៅក្នុងវ័យមួយដែលគាត់អាចសួរយើងបានគាត់ចង់ដឹងចង់លឺឲ្យបរៀនគាត់ទៅពេលដែលយើងបរៀនគាត់នឹងហើយយើងអាចមើលឃើញកូនទាំងអស់នៅក្នុងបន្ទុករបស់យើងហ្នឹងតែកូនណាមួយដែលគាត់មានអត្តចរិតឬក៏មានដងក្នុងការហៅស៊ីអញ្ចឹងយើងអាចរើបាននៅជំនាន់មួយដែលស័ក្តិសមជាមួយយើងហ្នឹងហើយសង្ឃឹមថាអ្វីដែលខ្ញុំលើកយកមកនេះវាអាចជាព័ត៌មានឬក៏ជាចំណេះដឹងតិចតួចមួយសម្រាប់បងប្អូនទាំងអស់គ្នាដាប់បានជាគំនិតដើម្បីយើងត្រៀមសម្រាប់អ្នកតជំនាន់របស់យើងអត់ចង់ឲ្យអាជីវកម្មដែលយើងបង្កើតមកដោយលំបាកហើយស្រាប់តែពេលដែលបាត់បង់យើងទៅលេងមានយើងទៅអាជីវកម្មហ្នឹងក៏បិទទ្វារទៅតាមយើងដែរយើងចង់ឲ្យវាមាននិរន្តរភាពតទៅជំនាន់ក្រោយៗទៀតសម្រាប់បងប្អូនទាំងអស់គ្នាចង់បានវីដេអូបែបនេះទៀតតាក់ទងជាមួយនឹងការគ្រប់គ្រងអាជីវកម្មលក្ខណៈគ្រួសារបងប្អូនទាំងអស់គ្នាកុំភ្លេចធ្វើការចុច follow ម្នាក់មួយខ្ញុំនឹងធ្វើការចែករំលែកនៅបទពិសោធន៍ដែលខ្ញុំធ្លាប់ឆ្លងកាត់បូកជាមួយនឹងការរៀនផ្នែកគ្រប់គ្រងអាជីវកម្មនេះដើម្បីបូកបញ្ចូលគ្នាហើយចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាហើយអ្វីដែលខ្ញុំចែករំលែកនេះមិនមែនថាយកទៅអនុវត្តត្រូវ 100% ទេតែវាជាការចែករំលែកផ្ដើមចេញពីជីវិតពិតហើយនិងបទពិសោធន៍ពិត